សុំនិយាយពីអារម្មណ៍មុនពេលដែលខ្ញុំមកបរិច្ចាគឈាមដំបូងឡើយខ្ញុំមានអារម្មណ៍ថារៀងបារម្ភតិចខ្ញុំខ្លាចទីមួយគីឡូរបស់យើងគ្រប់បីប៉ុន្តែយើងអត់ដឹងពីសុខភាពឈាមពីអីរបស់យើងហើយសុខភាពរបស់យើងណាយើងគិតថាសុខភាពយើងល្អហើយអីយើងអាចបរិច្ចាគបានប៉ុន្តែយើងរៀងបារម្ភថាខ្លាចដូចគេនិយាយថាបរិច្ចាគហើយយើងអាចខ្សោះខ្លួនយើងអាចអស់កម្លាំងដោយអ្វីដែលគេធ្វើបានអញ្ចឹងប៉ុន្តែដល់ពេលដែលខ្ញុំបានបរិច្ចាគហើយខ្ញុំងើបមកវិញខ្ញុំអត់មានអារម្មណ៍ទាំងអស់ហ្នឹងទេខ្ញុំត្រឡប់មកខ្ញុំញ៉ាំធម្មតាអីធម្មតាទាំងអស់ហើយក៏ខ្ញុំអត់មានអារម្មណ៍ថាអស់កម្លាំងគឺក៏ពិបាកគឺក៏អីហើយអាចធ្វើឲ្យខ្ញុំសប្បាយចិត្តជាងមុនទីបរិសាជាការដែលយើងអាចជួយទៅលើមួយចំនួនតូចមួយអារម្មណ៍មកពីតែរៀបខ្លាចតែពេលយើងមកដល់កន្លែងចូលឈាមនេះគឺយើងទទួលបានការពយល់ច្បាស់លាស់ពីសម្រាប់អ្នកធ្វើការនៅក្នុងទឹកកន្លងចំទឹកធ្វើឲ្យការពេកពីអត់ចង់ឆោតដែរបន្តមកពេលដែលយើងចូលដល់ដំណាក់កាលផ្ដោតឈាមមានការធ្វើតែឈីដល់ហើយនឹងចាក់នេះឈឺដែរឈឺតិចមែនតើជាងដែលយើងរំពឹងទុកណាហើយបន្ទាប់ពីហ្នឹងក៏មានការមើលថែទាំយើងចិត្តដាក់ពីគ្រូពេទ្យពីស្ថានភាពសុខភាពយើងបន្ទាប់ពីមុនឈាមហើយនោះថាវាល្អអត់យើងសុខភាពធម្មតាអាចត្រឡប់ទៅផ្ទះវិញបានអត់អីចឹងណាហើយក៏មានទទួលទឹកនំលេខអីចឹងហើយមានអារម្មណ៍ថាសប្បាយចិត្តដែលអាចធ្វើការងារនឹងបានមកជោគជ័យមកនិយាយពីអារម្មណ៍ដែលយើងបានធ្វើការបរិច្ចាគឈាមហើយគឺសប្បាយចិត្តមែនតើវាបានលើកពីអ្វីដែលយើងរំពឹងទុកយើងសប្បាយចិត្តនឹងបានធ្វើវាហើយមួយទៀតនោះគឺមានអារម្មណ៍ថាធម្មតាទាំងអស់គឺយើងបានបរិច្ចាគឈាមហើយតែសុខភាពយើងអារម្មណ៍យើងអត់មានអីប្រែប្រួលគឺធម្មតាអាចធ្វើការប្រកបការងារបានធម្មតាចាំបងទទួលបានព័ត៌មានក្នុងឈាមតាមរយៈសូមមកក្រុមដែលគេហៅ event នៅក្នុងក្រុមហើយមកតាមមិត្តភក្តិទៅមកមានមិត្តភក្តិមកអីមកអូខេអញ្ចឹងយើងនឹងចាប់ផ្ដើមជួបគ្នាម្ដងទៀតនៅថ្ងៃទី3ហើយ7ទៅទៅ community អូខេបាទ